ចាជ្រាបសួរអតិថិជនរបស់ហាងអឹងអៀងយើងខ្ញុំជាទីគោរពនិងជាទីរាប់អានចាថ្ងៃនេះគឺមកបង្ហាញអំពីម៉ាស៊ីនកាត់មែកស្វាយចន្ទីចា MS 250ប្រភេទដងឡាម5ទឹកចានេះដងឡាមហើយថ្ងៃហ្នឹងគឺថតរបៀបតម្លើងរបៀបបញ្ឆេះមកកំភ្លេតែម្ដងដោយសារមានភ្ញៀវគាត់បានជាវហើយចាបងភ្ញៀវគាត់មកជាវដល់កន្លែងហើយអញ្ចឹងឱកាសមានតម្លើងមានបញ្ឆេះមួយសេតហ្មងព្រោះអានេះប្រភេទស៊ីនអញ្ចឹងទាល់តែមានភ្ញៀវទិញអាហ្នឹងបានតម្លើងហើយនឹងបញ្ឆេះជូនបានអញ្ចឹងហើយក៏ថតដាក់ក្នុង page ដើម្បីឲ្យអតិថិជនមើលថាប្រភេទ ម៉ាក Stihl លេខកូដ250ហ្នឹងវាល្អយ៉ាងណាចាស្ដាប់សំឡេងទាំងអស់គ្នាណាចានេះគឺស្អាតណាស់ដងឡានវា5ទឹកបងប្អូនស្អាតហើយតម្លៃវាក៏រៀងស្អាតបន្តិចដែរតម្លៃហ៎បងប្អូនចានេះស៊ីនបងប្អូននេះគឺគេចាក់មកស៊ីនស៊ីនរបស់គេចឹងតែម្ដងឥឡូវតិចទៀតនេះជួបនឹងការបញ្ឆេះទាំងអស់គ្នាណា កន្លែងសេរីចវៈគឺនៅចំហៀងណាសេរីចវៈនៅចំហៀងអញ្ចឹងប្រភេទតឡើងចវៈគឺអត់ឲ្យតឹងពេកទេតឹងមកល្មមនេះទាញដៃបានអញ្ចឹងណាបងប្អូនហ្នឹងហើយនេះហើយរៀងស្អាតអត់បងប្អូនហ្នឹងហើយបើស្អាតអីស្រឡាញ់អី comment នៅក្នុង page បាននេះគាត់ទាញដៃប៉ុណ្្នឹងមកល្អប៉ុណ្្នឹងមកហ្នឹងហើយហើយឥឡូវក្រោយពេលតឡើងហើយនេះមានរៀងគេអើយស្អាតណាស់បងប្អូនហ្នឹងហើយនេះ អ្នកដែលស្រឡាញ់ brand Stihl ឯអាចបានណាហើយអានេះគឺផលិតអឺណាឆ្នាំផលិតនៅណាទេអឺរកមើលឆ្នាំផលិតផលិត2024បងប្អូនចាផលិត2024នេះស្អាតឥឡូវតិចទៀតជួបការប្រឆេះទាំងអស់គ្នាអញ្ចឹងវីដេអូនេះរៀងវែងតិចណាដោយសារខ្ញុំអត់កាត់តទេចាគឺខ្ញុំដាក់យកតែម្ដង ចឹងរៀងវែងតិចបងប្អូនតាមដានរៀងយូរតិចណាថ្ងៃនេះហើយគាត់ចាក់សាំងហើយចានេះកន្លែងនេះគឺកន្លែងចាក់សាំងហើយខាងមុខនេះគឺកន្លែងចាក់ប្រេងច្រវាក់ប្រេងច្រវាក់អានេះដោយសារភ្ញៀវគាត់ទិញថ្មីខ្ញុំត្រូវការចាក់ប្រេងថ្មីដែរតែបើបងប្អូនយកទៅប្រើទៅបងប្អូនអាចចាក់ប្រេងខ្មៅបានណាហ្នឹងហើយតែខ្ញុំ សារភ្ញៀវគាត់ទិញថ្មីអញ្ចឹងយើងត្រូវការចាក់ប្រេងថ្មីដែរណាឥឡូវគាត់ចាក់សាំងចាក់ប្រេងឲ្យអស់ហើយគាត់មើលស្បែកសិនអានេះកងតាក់វាចានេះវាសារម៉ាស៊ីនអត់មានសាំងនៅក្នុងបេន មួយទៀតមកមួយទៀត